Freshy คือตัวแพลเชอร์สำหรับซักผ้าจ้ะเนี่ยยำมวยเจสันไอโย่สำเร็จสุดแซ่บปัจจุบันรู้จักงานจมูกนางตะไคร้เชอร์ Freshy ไม่ได้จำรังใช่ไหมแม่จำรังนี่คือกิฟต์แจ้งไปไคร้เชอร์ปัดสับแต้มดองสับแต้มไคร้เชอร์ได้ไม่รู้จักงานให้แล้วนี่แต่ Freshy มาเยอะกว่ามีนลุ่นเลอติสตาให้สำหรับคุณบอลปัจจุบันรับมาเยอะคืออาชีพระบ้านจมูกนางตะไคร้เชอร์ Freshy คือมี Freshy กรอย Freshy ป้อมนาง Freshy ตุ่มแปลงมาจูพร้อมแจ้งจมูกนางตะไคร้เชอร์ Freshy มาจ้ะบ้าแล้วลูกชายนี่นี่กันยังจิตติมาไตรปุกไม่บองปอนจิตติกรุ๊ปជាមួយនឹងទឹកផ្លែឈើ Freshy Mix បាទសម្បូរដោយវីតាមីនបាទផ្លែឈើគ្រប់ប្រភេទបាទនៅក្នុងកំប៉ុងតែមួយដែលបានរចនាម៉ូដបាទសម្រាប់សម្រាប់ឡើងបាទបាទពីផ្លែឈើពិត 100% ចា៎សម្រាប់លោកអ្នកគិតអំពីបញ្ហាសុខភាពលោកអ្នកជ្រើសរើសនៅទឹកផ្លែឈើ Freshy Freshy គឺទឹកផ្លែឈើសម្រាប់សុខភាពចា៎អរគុណណាឥឡូវនេះចូលមកកាន់វគ្គទី2របស់យើងគឺមានតារាកិត្តិយសមួយរូបព្រមទាំង friend នៅក្នុង Facebook តែឥឡូវនេះនិយាយស្ដាប់ហើយអត់ចេះស្ដាប់ទេចា៎យើងខ្ញុំចា៎យើងខ្ញុំបាទធម្មតាទេបាទសម្រាប់យើងដីស្រីយើងប្រុសបាទបើសិនជាខុសម្ដងម្នាក់បាទតែតែប្រាប់គ្នាទៅវិញទៅមកអញ្ចឹងឯងបាទអរគុណគ្មានពាក្យតែយើងទេចុះលោកពូអ្នកមីងលោកតាលោកយាយគាត់កំពុងតែទស្សនាតាមកញ្ចក់ទូទៅយើងអីដែរបាទយើងខ្ញុំបាទចាឥឡូវនេះគឺមានតារាកិត្តិយសមួយរូបដែលគាត់ខ្ញុំចូលចិត្តគាត់ណាបាទចិត្តគាត់តាំងពីគាត់មិនតននេះហើយដល់នេះគឺខ្ញុំចូលចិត្តគាត់តែម្ដងមិនតននេះដល់នេះគាត់មកកាយសំដែងទាំងកាយវិការទាំងការនិយាយរបស់គាត់គឺគួរឲ្យស្រឡាញ់បាទគាត់គឺជាបាទបវរកញ្ញាដែលចូលចំណាប់ថ្នាក់បាទលក្ខណៈជាតិដែរបាទតែបាទជាតិតាំងពីចំនួននេះទៅណាអូយសាហាវណាស់បាទឥឡូវជួបជាមួយនឹងគាត់តែម្ដងបាទចាសុំជើងអ្នកណាទៅណូតែណែនតែនគឺសីសាតប៉ូពីចាជំរាបសួរចាជំរាបសួរលោកលែនចាជំរាបសួរពីកាលនេះសាសាតចាជំរាបសួរពុកម៉ែបងប្អូនជាពិសេសគឺថាលោកនាងកែកំពុងតាមដានស្ដាប់ចាអឺមានអីហ៎ចាមានពូមានពងហ៎អត់អីទេគឺថាដេញណែដេញណែធម្មជាតិធម្មជាតិប្រឋានចែសុខភាពល្អមិនចឹងណោះចាសុខភាពល្អព្រោះតាំងពីជួបគាត់លើកមុនដល់ឥឡូវនៅដដែលអត់ចាហើយសុខទុក្ខយ៉ាងណាដែរខ្ញុំមិនសុខទេណាបាទមើលលោកឡែកឯងឥឡូវគឺថាគាត់អាប់ដេតដល់ហ៎ចាអាប់ដេតមែនតើស្អាតទៅស្អាតទៅស្អាតទៅបាត់ហើយណាសោះសោះស្លាតជ្រួញអូលីងមកហានីហានីបុកគុតអើយបុកគុតអាមិនយ៉ាអីអេអានីអីគេបុកអីគេបុកគុតហ្នឹងហោះពេញឆាហានីបុកគុតហើយហានីបុកអីគេខ្ញុំអត់ដឹងអីទេបុកគូបុកគូអូបាទឥឡូវនៅពេលនេះសម្រាប់ប៉ូពីចាតើមានភាពជំនឿជឿជាក់លើខ្លួនឯងប្រមាណ%ក្នុងការបំបាយអកតកម្មតប្រាក់37,500,000សម្រាប់នេះខ្ញុំតែមានក្តីសង្ឃឹម 100% ព្រោះថាបង្តឹងមិនចង្រៃណាញ៉ៃមែនហ្មងទេអត់មិនអាចនិយាយថាពាក្យចង្រៃបានទេព្រោះថាចេះដែរលើលោកផងថែមលើលោកលើលោកអេកុំប៉ះពាល់លោកបាទអូអើគឺថាមកផ្លាកទាំងអស់គាត់មករុកច្វែបរហូតមុខច្វែបរហូតខ្ញុំអត់យកច្វែបខ្ញុំយកអញ្ញាំយក Freshy លុយតែម្ដងចា Freshy លុយអញ្ចឹងញ៉ាំជាមួយនឹង Freshy ដើម្បីឲ្យលុយតែម្ដងបាទបន្ថែមភាពជឿជាក់បាទអូយយពេលបងញ៉ាំ Freshy ម្ដងគឺអញ្ចឹងអូខ្ជូតបែបហ្នឹងគួបផ្សំនឹងចែកដូចថាយើងបច្ចាកាសទៅស្អាតស្អាតពេលយើងពងប្របាក់ចិត្តណាហ្នឹងហើយលេខតុងទីនដាច់ចិត្តបានអើអញមិនទៅអើយហោ Freshy ដេញតុងទីនអរគុណច្រើនឥឡូវនេះមានជួបជាមួយនឹង friend នៅក្នុង Facebook វិញម្ដងបាទបង្ហាញរូបភាពអូយ you boy you boy ខ្ជូតម៉ែលោកខៃលោកអូយឥឡូវថាតូចឯធំនេះបើខ្ញុំមើលទៅមែនតូចតែធំឯវែងចឹងនេះអើយាយចង់និយាយពីអីកាយសម្បទាគាត់មកថាមុខច្រមុះគាត់វែងទាំងអស់អូចឹងហ្នឹងចាអញ្ចឹងមិនដឹងថាតើគាត់ហ្នឹងរៀងកពស់បានឬក៏អាចមកធ្វើហ្មងអីចឹងណាអើធ្វើទៀតអីធ្វើកិច្ចការងារឬបងខ្ញុំគេយល់ចិត្តគ្នាកញ្ញាក្នុងប្រទេសជាតិចាអាយយចាឥឡូវនេះសូមបង្ហាញនៅវត្តមានរបស់បងប្រុសចាបាទសួស្តីបាទចាមេសុនបាទអូខ្ជូតមែនតើនៅពេលនេះសម្រាប់អូនប្រុសឈ្មោះពិតប្រាកដឈ្មោះអីដែរអូនឈ្មោះតាយបងបាទអើអត់អីទេបាក់ឲ្យអូនបាក់ឲ្យឈ្មោះតាយបងឈ្មោះតាយឈ្មោះតាយហ៎តាយតាយភាសាអើតាយអូយអូយភូតមិនដែរភូតមិនដែរអើភូតមិនដែរហ៎ครับអើចេះរយអ่ะអើចង់និយាយពីអីហ្នឹងខ្ញុំនិយាយភាសាអន្តរជាតិភាសាបាលីបើឲ្យយើងអត់ចេះទេភាសាបាលីមានខ្ញុំមិនចេះ
จริงอ่ะจริงโอเคมันจอมั้ยนะเออนั่นบานឥឡូវនេះសម្រាប់អូនប្រុសតើមានចំនួនប្រមាណភាគរយក្នុងការបំបីឯកតកម្មទឹកប្រាក់37,500,000មិញបងក៏ធ្វើ100 101នោះខ្ញុំ101មកហើយ101ស្មើគ្នាហ៎ចា101ស្មើគ្នាបានហូបច្វែបហ៎ចានេះហូបច្វែបវិញខ្ញុំមកគេពួកឯងបងតឹងគាត់យកហូបបាទចាយកអស់ហើយចឹងឲ្យបងប្រុសញ៉ាំមួយចាំទទួលយើងនៅ Freshy បាទចាអ្នកទាំងពីរបាទអ្នកទាំងពីរស្គាល់គ្នាខ្ញុំណែនាំឲ្យស្គាល់គ្នាណាចាដើម្បីចាប់ដៃគ្នាទៅបើកយកហូបច្វែបអូនប្រុសនេះធំងាទៅខាងនោះពេកចាឆ្វេងដៃពេកចាងាកមកខាងស្ដាំដៃផងចាអរគុណណាឥឡូវនេះអញ្ជើញអ្នកទាំងពីរចូលទៅកាន់ទីកន្លែងដើម្បីបើកទៅពេលវេលាជ័យហើយបាទសូមអញ្ជើញចូលបន្ទប់ទៅអាអីយ៉ាឥឡូវនេះពេលនេះសម្រាប់អ្នកទាំងពីរបានមកដល់កន្លែងຕົកជ័យហើយមានអារម្មណ៍ថាបេះដូងដុកដាក់ចិត្តហុកម៉េងចឹងមានអារម្មណ៍ថាអូខ្ញុំភ័យខ្លាំងមែនទែនហ្មងខ្ញុំភ័យខ្លាំងណាស់ចិត្តហុកហេខេនេះរីភេទឯងបានឲ្យតែឃើញក្មេងចឹងចេះតែឆក់យកទៅហ្មងឆក់មកឆក់មកឆក់ចង់តាហៅថាដេញនៅក្បែរចិត្តក្បែរចាចង់ថ្នាក់ធ្នោមបានថែរសាដូចជាម្ដាយអញ្ចឹងចិត្តមកខាន់នេះតែមកក៏មានម្ដាយអាអើយកូនធំហើយមិនអាចធ្វើអញ្ចឹងបានដោយការពីក្មេងក្មេងបានទេធម្មតាណាស់ងាយមកណាបាទឥឡូវទឹកប្រាក់ជាដំបូងជួឈើទី1របស់ប៉ុប2គឺទឹកប្រាក់មាន10,000និង20,000 Freshy Pom Freshy ក្រូចនិង Freshy តាពាំងមេជូអោចនាង Freshy ជួយខ្ញុំបាន100,000មកលោកឯលោកអាយយអឺខ្ញុំយកប៉ោមើអេផលអាយយអេផល20,000អេផលមកគាត់អូចាំបាទបាទគាត់ថាមិញបាត់ថាមិញសុំ20,000មិញហ្នឹងគឺពីចនាង Freshy ចាដល់ពេលសោចសោចព្រីសុទ្ធស្អីបងម៉ែអីសម្រាប់តៃតៃអូន Freshy Pom Freshy ក្រូចនិង Freshy ទំពាំងបាយជូរទឹកប្រាក់គឺមាន10,000និង20,000យក Freshy អូនវៃលាអូនវៃលាអូនក្រូចបង Freshy ក្រូចមានធ្វើការធ្វើមកឲ្យកុំឲ្យចាញ់បងប៉ពីយក20,000ដូចគាត់អីចឹងណាធ្វើក្រូចមកណាហៅ Freshy ក្រូចមើលធ្វើមកមើល Freshy ក្រូចឡើងខ្ជូតែម្ដងចាំបងជូនក្រូចឲ្យអូនផងតាច្វែបច្វែបឲ្យគ្នាច្វែបបាទឱកាសរបស់បងប្អូនមានម្ដងទៀតបាទសូមអញ្ជើញធ្វើការជម្រាបព្រះស៊ីហ្វមនិងព្រះស៊ីទំពាំងបៃជូរយក Freshy ទំពាំងបៃជូរបងទំពាំងបៃជូរទំពាំងបៃជូរ20,000រៀល20,000រៀលអបអរសាទរបាទសម្រាប់ប៉ុប2គឺមានឱកាសឈានមួយទៀតហើយខ្ញុំដឹងខ្ញុំយកហ្មងណាបាទខ្ញុំយកក្រូចយកក្រូចទៀតក្រូចអត់គិតថាវ៉ែបដឹកវ៉ែបគ្នាទេចាក្រូចវីតាមីន C ច្រើនចឹងហ៎ចាអ្នកស្បែកមិនសូវស្អាតញ៉ាំ Refresh Freshy ក្រូចប្រយ័ត្នទឹកប្រាក់ធំគឺ40,000ទឹកប្រាក់តូចគឺ20,000កុំឲ្យច្វែបលោកឯងលោកពងបាក់អើជូនពងបាក់អើពូវីអូយហេសៃឡើងខ្ពស់សឡំលើអង្តែនត្មងឯនេះអូតែនេះប្រយ័ត្នប្រយែងខ្លាំងណាស់លោកអើយអូមិនទេនេះពេញបាយជូរតាម Freshy មួយណាដែលមានទឹកប្រាក់40,000ធំជាងគេទឹកប្រាក់ហ្នឹងគឺមាន40,000និង20,000យក Freshy Pom ចាយក Freshy Pom Apple 20,000រៀលបាទសម្រាប់ប៉ុប2គឺមានឱកាសទឹកប្រាក់ធំគឺ80,000និង40,000ខ្ញុំយក Apple Apple Yeah Freshy Apple Apple ធម្មជាតិពិត 100% ចាអូកុំច្វែបអីលោកឯងលោកខ្ញុំខ្លាចតែមកហូបច្វែបហ្នឹងអូយអស់កាលាច្រើនណាស់ញ៉ាំមកបងឡៃអែនអើយបើខ្វោកខ្វោកមកមុនក្រោយគង់បើកទេច្វែបចាកុំឲ្យចាញ់គ្នាម្នាក់មួយទៅទៀតបងឡៃអែនហ្នឹងកុំយកមកបែប40,000ទៀតនេះស្រលស្រលតែគាត់ណាស់អើយបាទមានឱកាសសម្រាប់ប៉ុប2ម្ដងទៀតគឺ Freshy ក្រូចនិង Freshy ទៅបែមជូចាប់ដើមយកតាំងមជូចាច្បែទៀតលើលោកឯងជិះមាន11ឯងមាន11ក្រុមមជូឈើគឺមានតែមួយតែម្ដងចាបាទបាក់ស្រលស្រលណា8ចាឥឡូវបងអូនចង់បានរូបភាពដូចគាត់ឬក៏ចង់បានទឹកប្រាក់80,000ទៅវិញឥឡូវ80,000បងចា80,000ហើយ Freshy Pom Freshy ក្រូចនិង Freshy ទំពាំងបាយជូរ Freshy Pom Freshy Pom នៅក្បែរគ្នាអូនធម្មតាគេអាចនឹងឆ្លងឆ្លាតតែ Apple ដូចអាណៃនៅចិត្តគាត់ចេះឆក់រកគ្នាអញ្ចឹងណាអញ្ចឹងស្រួលបួរ40,000ឬក៏80,00080,000ណាអញ្ចឹងទឹកផ្លែឈើ Freshy គឺទឹកផ្លែឈើសម្រាប់សុខភាព40,000រៀល
នៅពេលនេះបងស្រីដែរអញ្ជើញមកពីខាងកំពង់ចាមបែបបនឲ្យអ្នកទាំងពីររូបកញ្ញើចាឥឡូវខ្ញុំមកដល់ហើយណាបាទសិនជាបងស្រីអ្នកទាំងពីរនៅខាងលើវេទិកាគាត់បានរូបកញ្ញើទាំងពីរនេះគឺបងស្រីឈ្នះ 100% ចាតែបើសិនជាអ្នកទាំងពីរមិនទទួលរូបកញ្ញើទាំងពីរនេះទេគឺបងស្រីអាចនឹងគណៈកម្មការគិតសាច់ជាថ្មីម្ដងទៀតបបីជារូបកញ្ញើខ្ញុំយកក្រូចសង្ស័យមកមកជួនតែកញ្ញើមកមកទាំងអស់មក10,000 រៀលបបីចាជឿជាក់ម៉ែអើយពីហើយតែមកម៉ែអើយពីហើយតែមកបើសិនជាបាន100,000មែនខ្ញុំសុំហើយខ្ញុំសុំថាពីពីហើយបាទចាំពីហើយហ៎តាមមកអាចពីហើយអញ្ចឹងណាហើយចាក់3ហើយទៀតបាក់3ហើយចាំមកទិញពេលមកញ៉ាំអើយមិនអាចទៅផ្សងឈុំម៉ែអើយអោអោសាទរចំពោះបងស្រីដែលមកពីខាងកំពង់ចាមឈ្នះមួយហើយចាបបីនៅមានឱកាសក្នុងការស្វែងរកទឹកប្រាក់100,000ម្ដងទៀតបាទក្នុងជួយតែមួយមែនទេបាទខ្ញុំយកប៉ោមតែម្ដងយកប៉ោមចាគិតថា100,000នៅលើ100,000អូយអឡងម៉ាទេលោកឯងព្រោះកញ្ញើចេញមកមួយហើយហ្នឹងអូតាមិនដឹងថាការកាត់សេចក្តីវិនិច្ឆ័យមិនដឹងថាអ្នកណាឈ្នះអ្នកណាចាញ់ទេឥឡូវនេះដល់បងប្រុសសម្រាប់ចិត្តបានច្បាស់ទឹកប្រាក់100,000គឺមានតែមួយផ្លាក់ទេយោបាទសិនជាចំទឹកប្រាក់100,000គឺបងប្រុសឈ្នះ 100% ចា1 2 3 Freshy ក្រូច Freshy ក្រូចទៀតមកចៃបងឡាយអានអើយហាន់នីអើយហាន់នីបកគុតអូយអត់ទេសម្រាប់ចិត្តច្បាស់បងប្រុសច្បាស់ហើយបងមិនផ្លាស់ប្ដូរចិត្តអត់ទេ1 2 3អត់ទេអត់ទេលោកលោកស្រីនេះកញ្ញាជាទីមេត្រីឥឡូវនេះសម្រាប់វគ្គកាត់សេចក្តីបាទនៅពេលបន្តិចទៀតនេះយើងខ្ញុំនឹងធ្វើការប្រកាសលទ្ធផលពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លិតសិនបាទ